Hello everyone, today I am going to show you how to make Banh Duk, which is Pandan steamed rice cake. ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើនំបាញ់ឌុកចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនឹងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. We need rice flour, tapioca starch, and mung bean starch. ចាយើងត្រូវការម្សៅខ្សាយម្សៅដំឡូងមីគឺម្សៅ tapioca ហើយនិងម្សៅសណ្តែកបាយ So if you buy Pandan extract, make sure to buy this brand. It's the best brand. The other brand don't get it because it's clear and it's just green color. It's not the same. This is thick. Okay. ចាបើសិនជាយើងទិញទឹកក្លិនស្លឹកតើយគឺយើងត្រូវការប៉ុន្តែឲ្យទិញម៉ាកហ្នឹងកុំឲ្យទិញម៉ាកផ្សេងពីព្រោះម៉ាកផ្សេងវាថ្លាហើយវាអត់ល្អទេម៉ាកនេះគឺទឹកក្លិនស្លឹកតើយហ្នឹងគឺខាប់ Place the pandan leaves into the blender, add water and blend it. ចាដូច្នេះយើងដាក់ស្លឹកតើយចូលទៅក្នុងម៉ាស៊ីនកិនដាក់ទឹកចូលហើយកិនវាឲ្យម៉ត់Pour it into the strainer and strain it. ចាដូច្នេះយើងចាក់ចូលទៅក្នុងកញ្ច្រែងត្រងវាហើយយកទឹកវាចេញឲ្យអស់ Pour the pandan water, tapioca starch, rice flour, and mung bean starch into the mixing bowl. Mix until well combined. ចាដូច្នេះយើងចាក់ទឹកស្លឹកតើយម្សៅដំឡូងមីម្សៅឆាគឺប៉ុន្តែម្សៅដំឡូងមី tapioca starch ម្សៅអង្ករខ្សាយហើយនិងម្សៅសណ្តែកបាយចូលទៅក្នុងចានធំមួយហើយយើងលាយវាឲ្យសព្វ Add sugar, salt and pandan extract. Mix until well combined. ចាដូច្នេះយើងដាក់ស្ករសអំបិលហើយនិងទឹកក្លិនស្លឹកតើយចូលហើយយើងលាយវាឲ្យសព្វPlace the pot over a medium-high heat. Add water, cover and bring it to boil. ចាដូច្នេះយើងដាក់ឆ្នាំងនៅលើភ្លើងកណ្ដាលដាក់ទឹកចូលគ្របវាហើយយើងដាំទឹកឲ្យពុះ Pour the pandan mixture into the boiling water. Stir continually until well combined and until it's thickened. ចាដូច្នេះយើងចាក់ម្សៅដែលយើងបានលាយចូលទៅក្នុងទឹកពុះហើយយើងកូរវារហូតទាល់តែវាគោក This is a shortcut way to do it, so it's only take about 5 to 10 minutes to stir until it's thickened. Yeah, if you do the old-fashioned way, it will take 30 to 45 minutes to stir until it's thickened. So this is really fast. So this is the faster way to do it. បើសិនជាយើងធ្វើរបៀបនេះវាបន្ថយពេលវេលាច្រើនមែនទែនហើយវារហ័សខាប់រហ័សគោកណាស់ពីព្រោះអីតែ5ទៅ10នាទីឯងវាគោកហើយចាអញ្ចឹងវាស្រួលបើសិនជាយើងធ្វើរបៀបចាស់យើងចាក់ទឹកទាំងអស់ហើយយកមកកូរទម្រាំទៅវាគោកហ្នឹងគឺប្រហែលជាកន្លះម៉ោងទៅ45នាទី When it start to thicken, lower the heat so that the batter will not burn. Okay ចាដល់ពេលម្សៅយើងចាប់ផ្ដើមគោកហើយហ្នឹងគឺយើងត្រូវបន្ថយភ្លើងឲ្យទូចពីព្រោះបើសិនជាយើងនៅតែដាក់នៅភ្លើងកណ្ដាលវាអាចខ្លោចម្សៅយើងដូច្នេះយើងធ្វើម៉េចដល់ពេលម្សៅយើងរៀងខាប់យើងត្រូវបន្ថយភ្លើង When the batter is this thick, you can turn off the stove. ពេលដែលម្សៅយើងបានគោកប៉ុណ្្នឹងហើយយើងអាចបិទភ្លើងបានហើយ
Pour a little oil in a 9-inch cake pan and oil it all over ចាក់ប្រេងចូលក្នុងថាសដុតនំ cake 9 inch ហើយយើងលាបប្រេងឲ្យសព្វ Place all the batter into the cake pan ចាដូច្នេះយើងដាក់ម្សៅដែលយើងបានកូរហ្នឹងចូល I dip the spatula with water and try to flatten it ចាខ្ញុំជ្រលក់វែកហ្នឹងជាមួយនឹងទឹកហើយខ្ញុំសង្កត់វាឲ្យវាស្មើគ្នា Place the pan, add water over medium-high heat, and also place because I don't have a big enough steamer, so I place the stove top thing inside the pot, cover, and bring it to boil. ចាខ្ញុំអត់មានឡាំងសឹងធំដូច្នេះខ្ញុំយកឆ្នាំងធំមួយហើយខ្ញុំយកដែកដែលនៅលើចង្ក្រានហ្នឹងខ្ញុំដាក់ចូលទៅក្នុងហើយខ្ញុំដាំទឹកវាឲ្យពុះ Place the cake in ដាក់នំបាញ់ឌុកចូល Make sure to cover the lid with the cloth like so and tie it with the rubber band so that way it doesn't sweat into the cake ចាដូច្នេះយើងយកគម្របហើយយើងរុំវាហើយយើងចងវាជាប់ចាយើងធ្វើអញ្ចឹងដើម្បីកុំឲ្យញើសស្រក់ចូលនំ and steam it for 40 minutes ហើយយើងចំហុយវានឹងឲ្យបាន40នាទី Place a small pot over medium-high heat. Add palm sugar and water and bring it to boil. Stir it until all the sugar are all dissolved. ចាដូច្នេះយើងដាក់ឆ្នាំងតូចមួយនៅលើភ្លើងកណ្ដាលដាក់ស្ករត្នោតហើយនឹងទឹកចូលហើយយើងកូរវាតតែស្កររលាយអស់ After the sugar are all dissolved, turn off the stove and set it aside. ចាដូច្នេះនៅពេលដែលស្កររលាយអស់យើងបិទភ្លើងហើយយើងទុកវាមួយកន្លែងសិនទុកតតែវាត្រជាក់ When it's cool, you can see how thick it is. ចានៅពេលដែលវាត្រជាក់ទៅស្ករឡើងខាប់ឃើញទេល្អមែនតើអត់បាច់ធ្វើយូរទេស្រួលមែនតើទឹកស្ករនេះ Place the frying pan over a low heat. Add the sesame seed. Stir continually. Toast it until it's lightly brown. ចានៅពេលដែលយើងលីងល្ងយើងលីងវានៅលើភ្លើងតូចចាកុំឲ្យភ្លើងក្តៅពេកទេពីព្រោះវារហ័សខ្លោច ចាយើងលីងវាតតែវាក្រហមព្រឿងយើងអាចបិទភ្លើងហើយយើងចាក់វាចូលទៅក្នុងចាន So when it's lightly toasted like that, turn off the stove and pour it in the bowl right away so that sesame seed will not burn. Pour it into the grinder and lightly grind it. ចាដូច្នេះយើងដាក់ចូលទៅក្នុងម៉ាស៊ីនកិនហើយយើងកិនវាបន្តិចកុំឲ្យកិនវាម៉ត់ពេកណា Pour the coconut milk into a small pot. Add tapioca starch. Stir until well combined. ចាក់ខ្ទិះដូងចូលទៅឆ្នាំងតូចមួយ
ដាក់ម្សៅឆាចូលហើយយើងលាយវាឲ្យសព្វ Place it on the stove over a medium high heat and bring it to lightly boil. Stir constantly. ចាហើយយើងដាក់នៅលើភ្លើងកណ្ដាលហើយយើងកូរវារហូតតតែខ្ទិះនឹងជិតពុះ Turn off the stove and set it aside. ហើយយើងបិទភ្លើងហើយយើងទុកវាមួយកន្លែងសិន Oil the plate before we unmold the cake. Make sure the cake is completely cool before you unmold it. ចាយើងទុកនំបាញ់ឌុកយើងហ្នឹងណាឲ្យបានត្រជាក់ហ្នឹងតតែ4ទៅ5ម៉ោងឬក៏មួយយប់ក៏បានដែរបាននំយើងត្រជាក់ហើយយើងអាចយកនំយើងហ្នឹងចេញបាន Look how soft it is. It turned out really good. ចាមើលនំយើងមិញណាឃើញទេទន់មែនតែនហើយល្អហ្នឹងហើយ នំយើងនឹងចេញមកគឺល្អហ្មងវាស្វិតវាទន់ហើយល្អមែនតែន Make sure to rub the knife with the saran wrap so that it is easier for you to cut the cake ចានៅពេលដែលយើងចង់កាត់នំយើងតើយកកបិតហ្នឹងមករុំជាមួយនឹងថង់ផ្លាស្ទិកបានយើងកាត់ទៅវាស្រួលចានំបាញ់ឌុកនេះខ្ញុំដាក់ទូទឹកកក 3-4 ថ្ងៃហើយវាអត់រឹងសោះយកចេញពីទូទឹកកកញ៉ាំបានល្អមែនតើ Yeah, I put this cake in the fridge for 3 or 4 days and when I took it out and eat it and it's still soft and it's not hard at all. Ta-da! Now our pandan steamed cake is all done now. Isn't it look good and soft? ចាឥឡូវហ្នឹងនំបាញ់ឌុកយើងឆ្អិនហើយចាឥឡូវយើងយកមករៀបនៅលើចានហើយយើងដាក់ទឹកស្ករហើយនឹងខ្ទិះដូងហើយល្ងហ្នឹងហើយបងប្អូនមើលតើគួរឲ្យចង់ញ៉ាំមកអត់ Now we put it on the plate and we pour the palm sugar syrup, coconut milk and sesame seeds over the steamed pandan cake ចាឥឡូវនេះយើងដាក់ទឹកស្ករខ្ទិះដូងនិងរោយល្ងនៅលើនំបាញ់ឌុកយើង This cake really turned out good because the Banh Duk it's supposed to be a little bit chewy and soft and this cake turned out a little chewy, soft and really smooth. So it's really good. The mixture of the flour turned out good. ចាបងប្អូនម្សៅដែលខ្ញុំបានលាយនេះវាស្វិតហ្នឹងហើយព្រោះនំបាញ់ឌុកយើងតតែស្វិតមែនទេតតែស្វិតបន្តិចទន់មែនទេចាដូច្នេះនំបាញ់ឌុកនេះវាស្វិតហើយទន់ហើយវាដូចល្មួតទៀតដល់អញ្ចឹងទៅវាឆ្ងាញ់មែនតែនបងប្អូនតសាកធ្វើមើលហើយបើធ្វើលក់ក៏បានដែរ Good. ឆ្ងាញ់មែនតើគៀង Everything's good the sauce I mean ទឹកស្ករក៏ឆ្ងាញ់ហើយម្សៅក៏វាស្វិតល្អដែរណា So ស្វិតហើយទន់ណាស់ Yes. Okay. Yeah, that's good. Thank you. Thank you បង ឥឡូវបងប្អូនចង់ភ្លក់បាញ់ឌុកជាមួយខ្ញុំទេគៀងធ្វើឆ្ងាញ់ណាស់ហើយចាំមើលខ្ញុំភ្លក់មើលឆ្ងាញ់ណាស់បាញ់ឌុកនេះម្សៅស្វិតឆ្ងាញ់ហើយទន់អត់រឹងទេហើយទឹកស្ករហ្នឹងឈ្ងុយមិនឈ្ងុយពីខ្ទិះដូងទេណាឈ្ងុយពីទឹកស្ករហ្នឹងក៏ធ្វើពីស្ករត្នោតឆ្ងាញ់ណាស់បងប្អូនហើយមានល្ងមានខ្ទិះដូងឆ្ងាញ់មែនតើ Yes, this is a cake kitchen. Yeah. I Banh Duk. It is really good. I'm not just joking, but it's really good.ទឹកស្ករគាត់ឲ្យនៅទឹកខ្ទិះ So good. ហើយវាត្រូវជាមួយនឹងបាញ់ឌុក So ល្មួត So it's super. It's really good. តាំងពីខ្ញុំទិញនៅ store កុំតែញ៉ាំបានឆ្ងាញ់ចឹងសាច់ដូចល្មួតហើយស្វិតហើយឈ្ងុយស្លឹកតយ Yeah. So it's really good. ឆ្ងាញ់មែនតើ Thank you. Okay អរគុណបង You're welcome. Thank you everyone for watching and have a blessed day ចាជម្រាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ Bye bye